ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងជួនដើមរឿងព័ត៌មានសំខាន់លោកផំពេអូនឹងធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងនៅពេលសេចក្តីមានអះអាងថាមានការជឿនលឿនអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងរឿងពុករលួយចក្រមភូមិមាននឹងសម្រេចអំពីជោគវាសនារបស់អ្នកកសាតជាប់ពន្ធនាគារ2អ្នកលោកត្រាំបានពិភាក្សាជាមួយប្រធាននាយដ្ឋានថ្មីនៃប្រទេសមិចស៊ិកនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោក Brad Adams ហ៊ានប្រឈមនឹងលោកហ៊ុនសែនអំពីរឿងដែលថារបាយការណ៍អំពីមេតបទាំង12មិនពិតលោកហ៊ុនសែនថ្លែងថាសូមផ្ដាំទៅព្រះអាដាមមើលមេតាហ៊ាននៅកម្ពុជាគេថាតិចណាស់តើដាក់ទាំងអស់នោះអានឹងបានវាគ្រប់អនុរដ្ឋមន្ត្រីបរិស្ថានចិនធ្វើទស្សនកិច្ចនៅកម្ពុជាខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរសើរចិនហើយនឹងសេចក្តីរាយការណ៍អំពីអ្នកវិភាគថាការចូលរួមរបស់យុវជនអាចជួយរក្សាសិទ្ធិប្រជាធិបតេយ្យរបស់ប្រជាជនកម្ពុជាលោកអ្នកនាងពីការទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតមុនចា៎អរគុណនៅក្នុងសប្តាហ៍នេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Mike Pompeo នឹងធ្វើដំណើរលើកទី3ទៅកាន់ទីក្រុងភ្យុងយ៉ាងនៅពេលមានកង្វល់ថាប្រទេសកូរ៉េខាងជើងហាក់ដូចជាបង្កើនសមត្ថភាពកន្លែងនុយក្លេអ៊ែរនិងកន្លែងកំជុចមីស៊ីលរបស់ផងខ្លួនហើយមិនបានរុះរើកន្លែងទាំងនោះទេលោកផុំពីអូដែលបានទៅបំពេញទស្សនកិច្ចលើកដំបូងរបស់លោកក្នុងប្រទេសកូរ៉េខាងជើងកាលពីពេលមុននេះក្នុងឆ្នាំនេះក្នុងឋានៈលោកជានាយកនៃទីភ្នាក់ងារស៊ើបការណ៍សម្ងាត់ CIA មានកំណត់នឹងស្ថិតនៅក្នុងទីក្រុងភ្យុងយ៉ាងពីថ្ងៃប្រហោះរហូតដល់ថ្ងៃសៅរ៍ដំណើរទស្សនកិច្ចរបស់លោកមានឡើងនៅក្រោយការពិភាក្សាការពិខាអាទិត្យនៅឯតំបន់គ្មានកងទ័ពនៃប្រទេសកូរ៉េរវាងលោកស៊ុងគីមឯអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសហ្វីលីពីននិងពួកមន្ត្រីកូរ៉េខាងជើងនេះជាលើកដំបូងដែលគេបានដឹងថាពួកមន្ត្រីសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងបានជួបគ្នាចាប់តាំងពីលោកប្រធានាធិបតីដូណាល់ ត្រាំបានជួបធ្វើការចរចាជាមួយលោកគីមយុងអ៊ុននៅក្នុងប្រទេសសិង្ហបុរីកាលពីថ្ងៃទី12ខែមិថុនាអ្នកស្រីសារ៉ាហឹកកាប៊ីសែនដឺសអ្នកនាំពាក្យសិទ្ធិមានបាននិយាយនៅក្នុងការឆ្លើយតបនឹងសំណួរមួយរបស់ VOA នៅក្នុងសន្និសីទកាសែតមួយកាលពីថ្ងៃច័ន្ទថាយើងនៅតែបន្តធ្វើឲ្យមានការជឿនលឿនតទៅទៀតយើងមានចំណុចល្អប្រសើរកាលពីម្សិលមិញលោករដ្ឋមន្ត្រីកាបតេនឹងស្ថិតនៅទីនោះក្នុងសប្តាហ៍នេះដើម្បីបន្តការពិភាក្សាទាំងនោះក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏អ្នកសេតសាន់ឌីសបានប្រកែកមិនព្រមពិភាក្សាអំពីរបាយការណ៍នានាដែលនិយាយយោងដល់ព័ត៌មានបានមកពីពួកមន្ត្រីខាងការស៊ើបការណ៍សង្កាត់សហរដ្ឋអាមេរិកនិងរូបថតដោយផ្កាយវិទ្យាសាស្ត្រពាណិជ្ជកម្មដែលថាកូរ៉េខាងជើងនៅតែបន្តកែលម្អកម្មវិធីនុយក្លេអ៊ែរនិងកម្មវិធីកំជុចមីស៊ីលមានវងប្រតិបត្តិការឆ្ងាយរបស់ផងខ្លួនអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកណាជីបរ៉ាហ្សាក់ត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងរឿងអាស្រូវពុករលួយរាប់ពាន់លានដុល្លារអាមេរិកដែលទាក់ទិននឹងថវិកាវិនិយោគរបស់ក្រុមហ៊ុន One MDB របស់រដ្ឋប្រភពព័ត៌មានមួយចំនួនបានបញ្ជាក់ថាលោកណាជីបត្រូវបានភ្នាក់ងារគណៈកម្មការប្រឆាំងអំពើពុករលួយរបស់ប្រទេសម៉ាឡេស៊ីចាប់ខ្លួននៅគេហដ្ឋានរបស់លោកនៅថ្ងៃអង្គារនេះការចាប់ខ្លួននេះគឺពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតមួយទៅលើក្រុមហ៊ុន SRC International ដែលជាអតីតផ្នែកមួយនៃក្រុមហ៊ុន One MDB គេគ្រងនឹងចោទប្រកាន់លោកណាជីបជាផ្លូវការនៅថ្ងៃពុធស្អែកលោកណាជីបគឺជាចំណុចស្នូលនៃការស៊ើបអង្កេតលើការចោទប្រកាន់ថាបានលួចប្រាក់ពីក្រុមហ៊ុន One MDB របស់រដ្ឋដែលជាក្រុមហ៊ុនមួយដែលលោកបានបង្កើតឡើងនៅពេលដែលលោកធ្វើជានាយករដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពសារណអាមេរិកបានបញ្ជាក់ថាទឹកប្រាក់សរុបចំនួន 4,500 លានដុល្លារអាមេរិកត្រូវបានគេលួចពីថវិកាក្រុមហ៊ុន One MDB ដែលទឹកប្រាក់មួយចំនួនត្រូវបានគេឃើញនៅក្នុងគណនីធនាគារផ្ទាល់ខ្លួនរបស់លោកណាជីបរឿងអាស្រូវនេះបានបណ្ដាលឲ្យគណៈបកសម្ព័ន្ធរណសេជាតិរបស់លោកណាជីបបរាជ័យនៅក្នុងការបោះឆ្នោតគណៈបកសម្ព័ន្ធរណសេជាតិនេះបានដឹកនាំប្រទេសម៉ាឡេស៊ីដោយគ្មានការរារាំងតាំងពីប្រទេសម៉ាឡេស៊ីទទួលបានឯករាជ្យនៅក្នុងឆ្នាំ1957មក
តាំងពីអស់ដំណែងមកលោកណាជីបត្រូវបានគេហាមឃាត់មិនឲ្យចាកចេញពីប្រទេសម៉ាឡេស៊ីនិងត្រូវបានទីភ្នាក់ងារប្រឆាំងអំពើពុករលួយរបស់រដ្ឋាភិបាលចោទសួររួមជាមួយនឹងភរិយារបស់លោកផងដែរគឺលោកស្រីរ៉ូស្ម៉ាមែនស៊ូអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington តុលាការមួយនៅក្នុងប្រទេសភូមានឹងសម្រេចនៅសប្ដាហ៍ក្រោយអំពីថាតើអ្នកកសែត2អ្នកដែលធ្វើការឲ្យទីភ្នាក់ងារព័ត៌មាន Reuters នឹងប្រឈមនឹងការកាត់ក្តីឬទេពីបទចោទប្រកាន់ថាពួកគេបានរំលោភលើច្បាប់ការសម្ងាត់របស់ប្រទេសដោយបានរៀបការអំពីវិបត្តិរូហីញ៉ាលោក Wallon អាយុ32ឆ្នាំនិងលោកចោសូអ៊ូអាយុ28ឆ្នាំបានត្រូវចាប់ប្រកាន់ថាបានរំលោភលើច្បាប់ការសម្ងាត់ផ្លូវការដែលអាចបណ្ដាលឲ្យទទួលទោសជាប់ពន្ធនាគាររហូតដល់14ឆ្នាំអ្នកសារព័ត៌មានទាំងពីរនេះបានត្រូវឃុំឃាំងចាប់តាំងពីបានត្រូវចាប់ខ្លួនកាលពីខែធ្នូហើយបានត្រូវចាប់ប្រកាន់ថាមានឯកសារជំរុញច្បាស់តែទិននឹងការបង្ក្រាបដោយក្រុមយោធារបស់រដ្ឋាភិបាលភូមានៅក្នុងរដ្ឋរខាញ់មានវិបត្តិដែលជាគន្លែងរស់នៅរបស់ក្រុមជនអំបូររ៉ូហីញ៉ាជាជនអំបូរភៀតតិចកាន់សាសនាអ៊ីស្លាមការចាប់ឃុំឃាំងអ្នកកសាទាំងពីរនេះនាំឲ្យមានការខឹងសម្បារយ៉ាងខ្លាំងពីក្រុមអ្នកការពារសិទ្ធិមនុស្សអន្តរជាតិប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បាននិយាយថាកាលពីថ្ងៃច័ន្ទម្សិលមិញលោកបានពិភាក្សាជាមួយនឹងលោក Andres Manuel López Obrador ប្រធានាធិបតីប្រទេសមិចស៊ិកដែលទើបនឹងជាប់ឆ្នោតដោយលោកទាំងពីរសង្ឃឹមថាពួកគេប្រហែលជាអាចបន្ធូរបន្ថយភាពតានតឹងអន្តរប្រវេសន៍ទៅតាមព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកលោក Trump បានបញ្ជាក់កាលពីថ្ងៃច័ន្ទម្សិលមិញថាខ្ញុំគិតថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកនឹងក្លាយជាទំនាក់ទំនងដ៏រឹងមាំមួយខ្ញុំគិតថាប្រធានាធិបតីថ្មីនៃប្រទេសមិចស៊ិកនឹងព្យាយាមជួយសហរដ្ឋអាមេរិករឿងបញ្ហាព្រំដែនលោក Trump បាននិយាយថាលោកបាននិយាយជាមួយនឹងលោក López Obrador អស់រយៈពេលកន្លះម៉ោងអំពីលំហនៃជនចំណាក់ស្រុកដែលភ្នាក់ច្រើនមកពីតំបន់អាមេរិកកណ្ដាលដែលបានធ្វើដំណើរកាត់តាមប្រទេសមិចស៊ិកនិងឆ្លងចូលដោយខុសច្បាប់មកក្នុងសហរដ្ឋអាមេរិកលោក Trump បានបន្ថែមទៀតថាលោកទាំងពីរក៏ពិភាក្សាផងដែរអំពីបញ្ហាប្រទាំងប្រទេសផ្នែកពាណិជ្ជកម្មដែលនេះពេលបច្ចុប្បន្ននេះប្រទេសមិចស៊ិកសហរដ្ឋអាមេរិកនិងប្រទេសកាណាដាកំពុងពិភាក្សាគ្នាអំពីការកែប្រែកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីតំបន់អាមេរិកខាងជើងឆ្នាំ1994ដែលហៅកាត់ថា NAFTA លោក Trump បានបញ្ជាក់ថាសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិកអាចបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មទ្វេភាគីមួយផ្សេងពីនេះជាជាងកែប្រែកិច្ចព្រមព្រៀង NAFTA នេះលោកប្រធានាធិបតី Donald Trump បាននិយាយថានៅពេលនេះសហរដ្ឋអាមេរិកមិនគ្រោងធ្វើសកម្មភាពប្រឆាំងនឹងអង្គការពាណិជ្ជកម្មពិភពលោកទេក៏ប៉ុន្តែលោកបានព្រមានថាប្រសិនបើពួកគេមិនប្រព្រឹត្តលើយើងឲ្យបានសមរម្យទេយើងនឹងចាត់វិធានការថ្លែងទៅកាន់ពួកអ្នកកសែតនៅក្នុងការិយាល័យរៀងពងកភើនីសេតវិមាននៅពេលលោកថឹកនៅជាមួយលោកនាយករដ្ឋមន្ត្រី Mark Rutte នៃប្រទេសហូឡង់ដែលបំពេញទស្សនកិច្ចក្នុងប្រទេសអាមេរិកលោកត្រឹមបានត្អូញត្អែរជាថ្មីទៀតថាអង្គការ WTO ដែលមានមូលដ្ឋាននៅក្នុងទីក្រុងហ្សឺណែវបានប្រព្រឹត្តមិនល្អលើសហរដ្ឋអាមេរិកហើយបានធ្វើឲ្យប្រទេសអាមេរិកខាតបង់ប្រយោជន៍ច្រើនជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោក Brad Adams ហ៊ានប្រឈមនឹងលោកហ៊ុនសែនអំពីរឿងដែលថារបាយការណ៍អំពីមេតបទាំង12មិនពិតអនុរដ្ឋមន្ត្រីបរិស្ថានចិនធ្វើទស្សនកិច្ចនៅកម្ពុជាខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសរសើរចិនមន្ត្រីស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិអំពីវិនិយោគឲ្យមានចំណាត់ការដ៏ច្បាស់លាស់ពីសំណាក់សហគមន៍អន្តរជាតិដើម្បីបញ្ចប់ការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីអ្នកវិភាគថាការចូលរួមរបស់យុវជនអាចជួយរក្សាសិទ្ធិប្រជាធិបតេយ្យរបស់ប្រជាជនកម្ពុជាអរលោកអ្នកនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងការពៀមេតបទាំង12នាក់ថាជាមនុស្សស្អាតស្អំនិងមិនជាប់ពាក់ព័ន្ធ
លោភសិទ្ធិមនុស្សណាមួយដោយការចោទរបស់របាយការណ៍ចេញដោយអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រធានអង្គការនេះគឺលោក Brad Adams ក៏បានអះអាងថាលោកហ៊ានប្រឈមនឹងលោកហ៊ុនសែនដើម្បីបង្ហាញភ័ស្តុតាងថាមេតបទាំង12រូបនោះពិតជាមានជាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាកញ្ញាកានវិជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិហៅថា Human Rights Watch ថ្លែងការណ៍ពីរបាយការណ៍របស់ខ្លួននិងហ៊ានបង្ហាញភ័ស្តុតាងតទល់នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សដែលធ្វើឡើងដោយមេតបទាំង12រូបរបស់លោកការអះអាងរបស់ប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិលោកព្រះអាដាមយ៉ាងដូចនេះធ្វើឡើងភ្លាមៗបន្ទាប់ពីលោកហ៊ុនសែនថ្លែងការណ៍ពីមេតបរបស់លោកនិងអះអាងថាមេតបជំនិតទាំង12របស់ខ្លួនគឺជាមនុស្សស្អាតស្អំលោកព្រះអាដាមបានប្រាប់ VOA នៅព្រឹកថ្ងៃអង្គារនេះថារបាយការណ៍ដែលចេញដោយអង្គការរបស់លោកដែលបង្ហាញថាមេតបទាំង12រូបមានជាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនោះគឺជាការពិតហើយថាលោកហ៊ុនសែនបរាជ័យក្នុងការការពារពួកគេដោយថាលោកហ៊ុនសែនព្យាយាមរិះគន់អង្គការរបស់លោកដើម្បីបង្វែរប្រធានបទដែលរកឃើញថាពួកគេពិតជាបានរំលោភសិទ្ធិមនុស្សមែនប៉ុណ្ណោះប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សរូបនេះក៏បានបន្ថែមដោយជំរុញឲ្យលោកហ៊ុនសែនបង្ហាញភ័ស្តុតាងដែលថាមេតបទាំង12រូបរបស់លោកពិតជាស្អាតស្អំដោយការអះអាងរបស់លោកលោកព្រះអាដាមបញ្ជាក់តាមន័យដើមជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាExtremely well documented. The report is over 200 pages, and I challenge Hun Sen to show. ឯកសារជាង200ទំព័រនេះត្រូវបានចងក្រងយ៉ាងល្អខ្ញុំហ៊ានប្រកួតប្រជែងជាមួយនឹងលោកហ៊ុនសែនដែលនិយាយថាឯកសារនេះមិនត្រឹមត្រូវពួកយើងអាចបន្ថែមនៅឧទាហរណ៍ជាច្រើនពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សដោយមេតបទាំង12និងដោយលោកហ៊ុនសែនខ្លួនឯងព្រមទាំងមេតបជាច្រើនអ្នកផ្សេងទៀតក្នុងវិស័យយោធាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2018បានចេញផ្សាយរបាយការណ៍របស់ខ្លួនចំនួន213ទំព័រដែលមានចំណងជើងថារឿងទុច្ចរិតរបស់ឧត្តមសេនីយ៍ទាំង12នាក់របស់កម្ពុជាប្រវត្តិសាស្ត្រយូរអង្វែងនៃការរំលោភបំពានសិទ្ធិមនុស្សដោយឧត្តមសេនីយ៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនរបាយការណ៍នោះបានបញ្ជាក់ថាមេតបកម្ពុជាទាំងនោះបានកាន់តួនាទីនាំមុខក្នុងទម្រង់ធំៗនៃអំពើហិង្សាខាងនយោបាយក្នុងប្រវត្តិសាស្ត្រកម្ពុជាថ្មីៗនេះក្នុងនោះមានយុទ្ធនាការបោះឆ្នោតកាប់សម្លាប់ក្នុងឆ្នាំ1993ការវាយប្រហារដោយគ្រាប់បែកដៃនៅឆ្នាំ1997លើការប្រមូលផ្ដុំរបស់ក្រុមជំទាស់និងការវាយយកអំណាចយោធាយ៉ាងហិង្សារបស់លោកហ៊ុនសែននាពេលក្រោយមកទៀតនៅក្នុងឆ្នាំនោះនិងការសម្លាប់ខាងនយោបាយជាច្រើនដែលបានកើតឡើងជាបន្តបន្ទាប់ក្រៅការចេញរបាយការណ៍នោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃច័ន្ទបានថ្លែងការពីមេតបទាំង12នាក់នោះថាពួកគេមិនមានជាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សណាមួយនោះទេលោកហ៊ុនសែនចាត់ទុកថារបាយការណ៍នោះជាការចោទប្រកាន់គ្មានមូលដ្ឋាននិងថាមិនមានហេតុផលណាមួយដែលចាំបាច់ត្រូវស៊ើបអង្កេតនោះឡើយក្រៅពីថ្លែងការពីមេតបទាំង12រូបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងត្រូវបានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិហៅថាជាមេដឹកនាំផ្ដាច់ការក៏បានចំអកឲ្យលោកព្រះអាដាមប្រធានអង្គការអន្តរជាតិមួយនេះថាការធ្វើរបាយការណ៍វាយប្រហារមេតបកម្ពុជាត្រឹមតែ12រូបមិនទាន់គ្រប់ចំនួននៅឡើយលោកហ៊ុនសែនដែលជាមេតបពាក់ផ្កាយមាស5ផុតលេខបញ្ជាក់ក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានអាកាសមិត្តភាពកម្ពុជាចិនសែនសុខថាសូមផ្ដាំទៅព្រះអាដាមអើយមេទាហាននៅកម្ពុជាគេថាតែណាស់តើដាក់ទាំងអស់នោះអានឹងបានវាគ្រប់ព្រោះមិនមែនមានគ្នាទាហានត្រឹម2 10ទេដែលស្មោះត្រង់ជាមួយហ៊ុនសែនដែលស្មោះត្រង់ជាមួយរាជរដ្ឋាភិបាលនាយទាហានមកប្រទេសហ្នឹងគេនៅខ្វះគេសុំឲ្យលោកឯងដាក់ទាំងអស់មកតម្រាប់មើលអ្នកដាក់ទាំងអស់មកលោកហ៊ុនសែនក៏បានថ្លែងរិះគន់អ្នកវិភាគមួយចំនួនដោយមិនចំឈ្មោះដែលបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបើកការស៊ើបអង្កេតលើករណីនេះដើម្បីបង្ហាញពីការពិតថាអញ្ចឹងឯងចោទអញរហូតអញត្រូវជឿរហូតទៅអត់បានធ្វើការឯងបើតបមិនការពីរដ្ឋាភិបាលទេមិនមែនតបទេអ្នកណាចិញ្ចឹមតបតបវាតើតែមានរដ្ឋាភិបាលជាឧបករណ៍ការពីរដ្ឋប៉ូលីសជាឧបករណ៍ការពីរដ្ឋត្រូវស្ដាប់ឲ្យបានបើមិនយល់ទេទៅរៀនថែមទៀតទៅអាបណ្ឌិតឈួតនៅមុនប្រតិកម្មរបស់លោកហ៊ុនសែនមេតបមួយចំនួនដែលត្រូវបានអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិចាត់ទុកថាជាមេតបទុច្ចរិតទាំង12បានច្រានចោលរបាយការណ៍នេះថាជារបាយការណ៍ដែលមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជា
នៅថ្ងៃច័ន្ទនេះក្រសួងមហាផ្ទៃក៏បានចេញសេចក្តីថ្លែងការណ៍មួយដោយវិបាកទៅលើរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិថាជារបាយការណ៍ក្លែងក្លាយដែលបង្កប់ឧបាយកលដល់ពឹសពុលសេចក្តីថ្លែងការណ៍របស់ក្រសួងមហាផ្ទៃនោះត្រូវបានសរសេរក្នុងន័យដើមថាក្រសួងមហាផ្ទៃប្រកាសថ្កោលទោសចំពោះអង្គការ Human Rights Watch ដែលមានបុគ្គលឈ្មោះ Brad Adam ជាប្រធានហើយចាត់ទុកថាការផលិតរបាយការណ៍នេះជាទង្វើមិនអាចអត់ឱនឲ្យបាននិងទាមទារឲ្យបុគ្គលនេះឈប់ជ្រៀតជ្រែកអធិបតេយ្យភាពរបស់កម្ពុជាតាមរយៈការផលិតរបាយការណ៍ក្លែងក្លាយដែលបង្កប់ឧបាយកលដល់ពឹសពុលក្នុងបំណងញុះញង់ប្រកបដោយគំនុំបុគ្គលនិងមាននានិកាគ្រប់គ្រងជនក្បត់ជាតិនិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកងយុទ្ធពលខេមរភូមិន្ទនិងកងកម្លាំងនគរបាលជាតិកម្ពុជាលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាមេតបទាំង12រូបគឺជាអិសរជនរបស់កម្ពុជាដែលបានរំដោះកម្ពុជាចេញពីរបបប្រល័យពូជសាសន៍លោកបន្ថែមថាលោកប្រាត់អាដាមជាសកម្មជនសិទ្ធិមនុស្សតែជាអ្នករំលោភសិទ្ធិមនុស្សខ្ញុំយល់ថាប្រដាដាមនេះដែលវាយតម្លៃថាអិសរជនរបស់12រូបជាអង្គរកម្មសង្គ្រាមឬមួយក៏ប្រឆាំងមនុស្សជាតិអីតាមគាត់ថានោះខ្ញុំយល់ថាប្រដាដាមក៏ជាអង្គរកម្មប្រឆាំងនឹងសិទ្ធិមនុស្សដែរយកសិទ្ធិមនុស្សមកដើម្បីរំលោភលើសិទ្ធិមនុស្សដោយខ្លួនឯងបានការចេញរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ពីការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងររបស់មេតបខ្មែរទាំង12រូបត្រូវបានផ្សព្វផ្សាយមិនប៉ុន្មានថ្ងៃក្រោយសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិលើប្រធានអង្គរនាយករដ្ឋមន្ត្រីគឺលោកនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងដែលត្រូវបានគេចោទប្រកាន់ពីបទរំលោភបំពានសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យតាមច្បាប់ Magnitsky Act របស់អាមេរិកការនេះបានធ្វើឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសំណាក់មន្ត្រីដែលស្និទ្ធនឹងរដ្ឋាភិបាលរបស់លោកហ៊ុនសែនរាជការពីរាជធានីភ្នំពេញនាងខ្ញុំកញ្ញាវិជ្ជា VOA VOA បន្ទាប់ពីការធ្វើទស្សនកិច្ចរបស់រដ្ឋមន្ត្រីការពារជាតិចិនដែលធ្វើឡើងនៅខែមិថុនាហើយដែលទស្សនកិច្ចនោះបានបញ្ចប់ទៅដោយមានការសន្យាឲ្យថវិកាកម្ពុជាចំនួនជាង100លានដុល្លារអាមេរិកនោះមន្ត្រីជាន់ខ្ពស់បកកុម្មុយនីសចិនម្នាក់ទៀតទទួលបន្ទុកបរិស្ថានបានមកបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល3ថ្ងៃអ្នកការពារបរិស្ថានស្វាគមន៍សហប្រតិបត្តិការកម្ពុជាចិនក្នុងវិស័យបរិស្ថានក៏ប៉ុន្តែប្រវត្តិមិនសូវល្អរបស់ចិនក្នុងការថែរក្សាបរិស្ថានប្រទេសរបស់ខ្លួននោះបានបង្កជាការព្រួយបារម្ភដល់សកម្មភាពអភិរក្សបរិស្ថាននៅប្រទេសកម្ពុជាលោកហុលរៈស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅក្រសួងបរិស្ថានរបស់រដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ឲ្យដឹងនៅក្នុងលិខិតមួយថាលោកហ្សៅយីងមីនអនុរដ្ឋមន្ត្រីនៃក្រសួងអេកូឡូស៊ីនិងបរិស្ថានរបស់រដ្ឋាភិបាលចិនក្រុងប៉េកាំងនឹងមកបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅកម្ពុជាដែលក្នុងដំណើរទស្សនកិច្ចនេះលោកនឹងចុះហត្ថលេខាលើឯកសារមួយចំនួនស្ដីពីកិច្ចសហប្រតិបត្តិការផ្ដោតលើវិស័យបរិស្ថាននិងផលិតទឹកស្អាតនេះបយងតាមលិខិតរបស់ក្រសួងបរិស្ថានដែល VOA បានទទួលនៅសប្ដាហ៍នេះដំណើរទស្សនកិច្ចរបស់លោកយីងមីនធ្វើឡើងបន្ទាប់ពីលោកវ៉ៃហ្វិនហេរដ្ឋមន្ត្រីការទូតរបស់ប្រទេសចិនបានបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាកាលពីខែមិថុនាកន្លងទៅនេះលោកហ្វេងហេបានសន្យាផ្តល់ថវិកាប្រមាណជាង100លានដុល្លារអាមេរិកដើម្បីប្រើប្រាស់ក្នុងវិស័យយោធារបស់កម្ពុជាលិខិតរបស់លោកផៃប៊ុនឈឿនរដ្ឋលេខាធិការក្រសួងបរិស្ថានចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018បានបញ្ជាក់ដឹងថាលោកហ្សៅយីងមីននឹងចាប់ផ្ដើមទស្សនកិច្ចនៅកម្ពុជានាថ្ងៃទី3ខែកក្កដានេះរហូតដល់ថ្ងៃទី5ខែកក្កដាឆ្នាំ2018ក្នុងដំណើរទស្សនកិច្ច3ថ្ងៃរបស់លោកនៅកម្ពុជាលោកយីងមីននឹងចុះហត្ថលេខាលើអនុស្សរណៈយោគយល់គ្នាចំនួន3ដោយរួមមានមួយការបង្កើតការិយាល័យរៀបចំបង្កើតមជ្ឈមណ្ឌលសហប្រតិបត្តិការបរិស្ថានកម្ពុជាចិន2កិច្ចសហប្រតិបត្តិការអភិរក្សជីវៈចម្រុះកម្ពុជាចិន3គម្រោងឧបត្ថម្ភម៉ាស៊ីនសម្អាតទឹកកខ្វក់និងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ការិយាល័យរៀបចំបង្កើតមជ្ឈមណ្ឌលសហប្រតិបត្តិការបរិស្ថានកម្ពុជាចិនលោកអាល់រដ្ឋមន្ត្រីក្រសួងបរិស្ថានដល់ការអធិប្បាយនៅថ្ងៃអង្គារនេះដោយបានបង្វែរសំណួរទៅអ្នកនាំពាក្យក្រសួង VOA ព្យាយាមតាក់ទងលោកសៅសុភាពអ្នកនាំពាក្យក្រសួងបរិស្ថានតែទូរស័ព្ទលោករោគ្មានអ្នកទទួលលោក Alex Gonzalez Davidson ស្ថាបនិកនៃអង្គការមេដាធម្មជាតិដែលឥឡូវមិនមានឈ្មោះក្នុងបញ្ជីក្រសួងមហាផ្ទៃថ្លែងស្វាគមន៍ចំពោះចំណងតាក់ទងកម្ពុជាចិន
Knong car tied a sand and appear at Paritan, no protect Campuchia. Copper tie, look tie, catch the hat proper car, or walk Campuchia, nung on car on track cheat mooch and one mock peep a jumper day. No Monton, I took Campuchia, car, piece and bat from a cheat clone band pong. Richness Taoistian, diamond for what Mel or Knong beside Paritani. I took Campuchia band, Rujang Nano. Some no chums would have a Sanjay, Kazoo Paritan, I the wooden on counter cheat. លោកអលិចអ្នកការពារបរិស្ថានដែលធ្លាប់រស់នៅកម្ពុជាហើយដែលត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញតាមអ្វីដែលគេដឹងថាលោកមានភាពសកម្មក្នុងការទប់ស្កាត់មិនឲ្យមានការសាងសង់ទំនប់វារីអគ្គិសនីមួយកន្លែងរបស់ក្រុមហ៊ុនចិននៅតំបន់អរ៉ៃខេត្តកោះកុងរបស់ប្រទេសកម្ពុជានោះអះអាងថាប្រទេសចិនមានគុណសម្បត្តិអភិរក្សតំបន់ធម្មជាតិខ្លួនមួយចំនួនដូចជាសួនអូសៀនជាតិអភិរក្សសត្វខ្លាឃ្មុំជាដើមតែប្រទេសនេះ បានបរាជ័យក្នុងការថែរក្សាគុណភាពខ្យល់អាកាសល្អគុណភាពទឹកនិងដីសម្រាប់ពលរដ្ឋខ្លួននៅប្រទេសកម្ពុជាលោកអាឡិចនិយាយថាគម្រោងអភិវឌ្ឍវារីអគ្គិសនីដែលមានចិននៅពីក្រោយបានបង្កឲ្យមានការកាប់បំផ្លាញព្រៃឈើដែលសំបីតែរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនអាចបង្ក្រាបបានផងដែរហើយតែមានវារីអគ្គិសនីមួយក្រុមហ៊ុនចិនពាក់ព័ន្ធគឺកន្លែងនោះដឹងថាមានកាប់បំផ្លាញព្រៃឈើទីទីជាប្រព័ន្ធដែល ប្រភ័យបាល់របស់លោកហ៊ុនសែនគឺមិនអាចស្ថាប័នឬក៏ចូលរួមបំផ្លាញអានឹងយើងឃើញថាក្រុមហ៊ុនចិនជាអ្នកដែលនៅពីក្រោយរកសាងសង់វិរិយគិសនីហើយតែងតែមានធនធានគិជិននៅពីក្រោយបដិសាវិការរត់លុយរត់លុយលានលាដើម្បីពលវិរិយគិសនីលោកបន្ថែមថាការអន្តរាយសម្បត្តិធម្មជាតិក៏បានកើតឡើងនៅទីតាំងដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលខ្មែរផ្ដល់ឲ្យចិនលោកមានប្រសាសន៍ថាហើយអាចតើនៅជាជាតិឬក៏នៅកន្លែងណាដែលជាប្រយ័ត្នដឹងតែកន្លែងនោះហែនហោចទេហែនហោចទេឯងមិនមែនខ្ញុំចិត្តថាហ្នឹងយើងឃើញស្ពតនឹងភ្នែកស្ទើរតែគ្រប់កន្លែងឯងហ្នឹងបាច់តែបាច់ទៅទៅបំពោងព័ត៌មានឬក៏បំភ្លឺឯងហ្នឹងខ្ញុំឃើញស្ពតភ្នែកច្រើនដងឯងបាទ វីអូអេបានតរអាចសំការអធិប្បាយពីមន្ត្រីនៅស្ថានទូតចិនប្រចាំនៅកម្ពុជាបានទេនៅថ្ងៃអង្គារនេះដោយឡែកការពីថ្ងៃច័ន្ទម្សិលមិញនេះនៅទីក្រុងភ្នំពេញប្រទេសកម្ពុជាចិនបានប្រារព្ធខួបលើកទី60នៃចំណងមិត្តភាពផ្លូវការកម្ពុជាចិនដែលបានចាប់ផ្ដើមឡើងតាំងពីខែកក្កដាឆ្នាំ1980ក្នុងពេលកម្ពុជាស្ថិតក្រោមការដឹកនាំដោយអតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុនិងនៅពេលចិនមានលោកជូអិនឡាយជានាយករដ្ឋមន្ត្
តនឹងរដ្ឋាភិបាលកម្ពុជាក្នុងពិធីប្រារព្ធខួបលើកទី60ឆ្នាំនៃចំណងតាក់ទងកម្ពុជាចិននោះលោកហ៊ុនសែនដែលអ្នកវិភាគមើលឃើញថាបានរំកិលខ្លួនកាន់តែខ្លាំងទៅរកប្រទេសចិនបានអះអាងពីវឌ្ឍនភាពនៃវិនិយោគរបស់ចិននៅកម្ពុជាដែលបានឈរលើលំដាប់កំពូលបើធៀបនឹងបណ្ដាប្រទេសជាដៃគូផ្សេងទៀតរបស់កម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹងថាទំហំពាណិជ្ជកម្មកម្ពុជាចិននៅឆ្នាំ2017មានចំនួន 5,577 លានដុល្លារគឺកើន 22% បើធៀបនឹងឆ្នាំ2016ហើយកម្ពុជាចិនបានឯកភាពជំរុញទំហំពាណិជ្ជកម្មទ្វេភាគីឲ្យដល់ 6,000 លានដុល្លារនៅឆ្នាំ2020នៅឆ្នាំ2017ដដែលចិនក៏បានឈរក្នុងលំដាប់កំពូលសម្រាប់ទំហំវិនិយោគរបស់ខ្លួនដែលមានដល់1,444 លានដុល្លារបើធៀបនឹងប្រទេសផ្សេងទៀតសម្រាប់វិស័យទេសចរណ៍លោកហ៊ុនសែនថ្លែងបញ្ជាក់ថាមានក្រុមហ៊ុនអាកាសចរចិនចំនួន15បានកំពុងផ្តល់សេវាកម្មហោះហើរចេញចូលកម្ពុជាចិនហើយនៅឆ្នាំ2017កន្លងទៅនេះមានទេសចរចិនចំនួន1,200,000នាក់មកទស្សនាកម្ពុជានៅត្រឹមត្រីមាសទី1ឆ្នាំ2018នេះមានទេសចរចំនួន1,700,000អ្នកបានមកទស្សនាកម្ពុជាក្នុងនោះមានចិនចំនួន500,000អ្នកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកោតសរសើរចំពោះមិត្តចិនរបស់លោកដែលតែងបានផ្តល់ការគាំទ្រដល់រដ្ឋាភិបាលរបស់លោកក្នុងកិច្ចការថែរក្សាសន្តិសុខក្នុងប្រទេសកម្ពុជាដោយលោកអះអាងថាប្រទេសមួយនេះគោរពអធិបតេយ្យភាពកម្ពុជាកម្ពុជាសូមពេញតម្លៃខ្ពស់ចំពោះរដ្ឋាភិបាលចិនក្នុងការគោរពឯករាជ្យអធិបតេយ្យនឹងការចាត់វិធានការនានារបស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីការពារសន្តិសុខនិងស្ថិរភាពសង្គមក្នុងបញ្ហាទំនាក់ទំនងកម្ពុជាចិនដដែលនេះលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌បានចូលរួមវេទិកាកិច្ចសហប្រតិបត្តិការច្បាប់ខ្សែក្រវ៉ាត់មួយផ្លូវមួយដែលបានប្រព្រឹត្តទៅនៅថ្ងៃទី2-3ខែកក្កដាឆ្នាំ2018នៅរដ្ឋធានីប៉េកាំងប្រទេសចិននេះបើយោងតាម
សេចក្តីរាយការណ៍របស់អង្គភាពព័ត៌មានដែលស្និទ្ធនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញសេចក្តីរាយការណ៍របស់អង្គភាព Fresh News ត្រូវបានសរសេរក្នុងខ្លឹមសារដើមថាលោកអង្គវង្សវឌ្ឍនាបានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះសារៈសំខាន់នៃការរៀបចំវេទិកាកិច្ចសហប្រតិបត្តិការច្បាប់ខ្សែក្រវ៉ាត់មួយផ្លូវមួយដោយបានកត់សម្គាល់ថាគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់មួយផ្លូវមួយដែលលើកឡើងដោយប្រធានាធិបតី Xi Jinping កាលពីឆ្នាំ2013បាននឹងកំពុងទទួលបានការគាំទ្រយ៉ាងទូលំទូលាយពីប្រទេសនិងអង្គការអន្តរជាតិជាង100ហើយគំនិតផ្ដួចផ្ដើមនេះបាននាំឲ្យមានការប្រែប្រួលនៃទិដ្ឋភាពកិច្ចសហប្រតិការអន្តរជាតិជំរុញលើការអភិវឌ្ឍប្រកបដោយចីរភាពពន្យាការកែតម្រង់ឧស្សាហកម្មដែលមានទីផ្សារជាមូលដ្ឋាននិងជួយជំរុញដល់ពិពតកម្មសេដ្ឋកិច្ចសកលរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA មន្ត្រីស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិប្រមានថាការរំលោភបំពានសិទ្ធិមនុស្សដែលមិនធ្លាប់មានពីមុននិងការរំលោភធ្វើបាបពលរដ្ឋនៅក្នុងប្រទេសមីយ៉ាន់ម៉ានឹងមិនបញ្ចប់ទេបើមិនមានចំណាត់ការច្បាស់លាស់ពីសំណាក់សហគមន៍អន្តរជាតិប្រឆាំងនឹងរដ្ឋាភិបាលនិងយោធារបស់ប្រទេសនេះលោកស្រីលីសាឆ្លែនរាយការណ៍ជូន VOA ពីទីក្រុងហ្សឺណែវនៃប្រទេសស្វីសជាទីក្រុងដែលអ្នករាយការណ៍ពិសេសបានបញ្ជូនរបាយការណ៍របស់ខ្លួនទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិលោកឆេងចាន់នីប្រាយសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅនៅក្នុងរបាយការណ៍ដ៏គួរឲ្យចាប់អារម្មណ៍ដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិអំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកស្រីយ៉ាងហេលីបានកត់ត្រាអំពើហិង្សាដោយពួកយោធាមីយ៉ាន់ម៉ាប្រឆាំងនឹងជនជាតិភាគតិចរ៉ូហិនយ៉ានៅក្នុងរដ្ឋរាខាញ់ដែលបានបង្ខំឲ្យមនុស្សប្រមាណជា700,000នាក់រត់ភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសលោកស្រីយ៉ាងហេលីបានថ្លែងថាមិនទាន់មានចំណាត់ការណាមួយនៅឡើយនោះទេអ្វីបើមានភ័ស្តុតាងដែលគួរឲ្យទុកចិត្តអំពីការរំលោភបំពានសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាក្រៅពីភ័ស្តុតាងយ៉ាងច្បាស់ដែលបង្ហាញពីការរៀលដាលនៃការវាយប្រហារជាប្រព័ន្ធដែលបន្តកើតឡើងប្រឆាំងនឹងជនជាតិរ៉ូហិនយ៉ាអំពើហិង្សានេះអាចនឹងចាត់ចូលជាបទល្មើសប្រឆាំងនឹងមនុស្សជាតិលោកស្រីយ៉ាងហេលីបានថ្លែងថា Far too many alleged crimes have been committed and have been documented and reported with scant consequences faced by thoseមានការចោទប្រកាន់អំពីការប្រព្រឹត្តឧក្រិដ្ឋកម្មជាច្រើនហើយត្រូវបានគេកត់ត្រាទុកនិងបានរាយការណ៍ពីផលវិបាកយ៉ាងខ្លាំងដែលត្រូវប្រឈមដោយអ្នកដែលប្រព្រឹត្តឧក្រិដ្ឋកម្មទាំងនោះដើម្បីធ្វើឲ្យប្រកាសថាមានការទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរហើយនិងការរំលោភច្បាប់មនុស្សធម៌អន្តរជាតិនៅក្នុងប្រទេសមីយ៉ាន់ម៉ានេះយើងត្រូវតែសារភាពថារហូតមកទល់ពេលនេះអង្គការសហប្រជាជាតិនិងសហគមន៍អន្តរជាតិបានបរាជ័យម្ដងហើយម្ដងទៀតអ្នកស៊ើបអង្កេតអង្គការសហប្រជាជាតិរូបនេះបានទទួលស្គាល់ថាការទទួលខុសត្រូវចម្បងចំពោះការចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរនោះស្ថិតនៅលើភាគីពាក់ព័ន្ធក៏ប៉ុន្តែលោកស្រីបាននិយាយទៀតថាมันមានការស៊ើបអង្កេតដែលធ្វើឡើងដោយរដ្ឋាភិបាលឬពួកយោធាមីយ៉ាន់ម៉ាទៅតាមបទដ្ឋានច្បាប់អន្តរជាតិនោះទេលោកស្រីក៏ចោទសួរពីភាពគួរឲ្យទុកចិត្តបាននៃការស៊ើបអង្កេតការពីពេលថ្មីៗនេះដែលបានធ្វើឡើងដោយរដ្ឋាភិបាលដើម្បីដោះស្រាយស្ថានភាពនៅក្នុងរដ្ឋរាខាញ់នោះលោកស្រីលីបានថ្លែងបន្តទៀតថា This is the sixth domestic inquiry to be set up under the Aung San Suu Kyi led government and no inquiry នេះគឺជាគណៈកម្មការស៊ើបអង្កេតទី6ហើយដែលត្រូវបានបង្កើតដោយរដ្ឋាភិបាលរបស់លោកស្រីអង្សានស៊ូជីប៉ុន្តែមិនមានគណៈកម្មការណាមួយបានចាប់អ្នកប្រព្រឹត្តកំហុសឲ្យទទួលខុសត្រូវឡើយលោកស្រីលីនិយាយថាមធ្យោបាយដ៏ល្អបំផុតដើម្បីទទួលបានរបាយការណ៍ស៊ើបអង្កេតដោយឯករាជ្យមិនលំអៀងនឹងអាចទុកចិត្តបានគឺតម្រូវឲ្យរដ្ឋាភិបាលមីយ៉ាន់ម៉ាអនុញ្ញាតឲ្យលោកស្រីនិងបេសកកម្មស្វែងរកការពិតដែលបានបង្កើតឡើងដោយក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិធ្វើការស៊ើបអង្កេតលើអំពើហិង្សាទាំងនោះរដ្ឋលេខាធិការអចិន្ត្រៃយ៍នៃក្រសួងការបរទេសមិនបានធ្វើការឆ្លើយតបណាមួយលើការលើកឡើងរបស់លោកស្រីលីនោះទេលោកយូមិនធូបានសម្ដែងនៅការមិនពេញចិត្តលើលោកស្រីលីដោយអំពាវនាវឲ្យក្រុមប្រឹក្សាអង្គការសហប្រជាជាតិដាក់មនុស្សថ្មីជំនួសលោកស្រីលោកបានថ្លែងថារដ្ឋាភិបាលលោកនឹងមិនប្រកាសជាមួយលោកស្រីលីនោះទេពីព្រោះលោកស្រីមិនរាយការណ៍ការពិតហើយថាការវាយតម្លៃរបស់លោកស្រីទៅលើស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសមីយ៉ាន់ម៉ាមានភាពលំអៀងនិងមិនមានតុល្យភាពជនជាតិភាគតិចរ៉ូហិនយ៉ាត្រូវបានបដិសេធមិនផ្ដល់សញ្ជាតិបើទោះបីជាគ្រួសាររបស់ពួកគេបានរស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាជាច្រើនចំនួនហើយក៏ដោយប្រទេសមីយ៉ាន់ម៉ាបដិសេធចំពោះការចោទប្រកាន់ថាបានធ្វើការលុបបំបាត់ពូជសាសន៍នេះពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំឆេងចាន់នី VOA
អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីអ្នកវិភាគថាការចូលរួមរបស់យុវជនអាចជួយរក្សាសិទ្ធិប្រជាធិបតេយ្យរបស់ប្រជាជនកម្ពុជាតទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2អ្នកការទូតអ៊ីរ៉ង់ម្នាក់បានត្រូវចាប់ខ្លួននៅក្នុងផែនការទុច្ចរិតក្រុមបំផ្ទុះគ្រាប់បែកប្រឆាំងនឹងពួកប្រឆាំងនៅក្នុងប្រទេសបារាំងលោកត្រាំក្រងតែងតាំងចៅក្រមថ្មីនៃតុលាការកំពូលជំនួសតំណែងលោកចៅក្រមអែនថូនីខេណេឌីដែលបានចូលនិវត្តន៍ប្រទេសអូទ្រីសប្រងព្រៀបចាត់វិធានការថ្មីៗអំពីព្រំដែនក្រុមក្មេងៗដែលជាប់គាំងនៅក្នុងរូងភ្នំដែលលិចទឹកក្នុងប្រទេសថៃទទួលបានម្ហូបអាហារនិងគ្រឿងផ្គត់ផ្គង់ផ្សេងៗតទៅទៀតនេះលោកឈឹមសមេតនិងលោកភីសុភាដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណកាសែតអាល្លឺម៉ង់មួយនិយាយថាពួកប៉ូលីសក្នុងមូលដ្ឋានបានចាប់ខ្លួនអ្នកការទូតអ៊ីរ៉ង់ម្នាក់នៅលើផ្លូវ Highway 1ក្នុងប៉ែកអាគ្នេយ៍នៃប្រទេសអាល្លឺម៉ង់ដោយជាប់សង្ស័យថាមានតក្កិននិងផែនការទុច្ចរិតបំផ្ទុះគ្រាប់បែកនៅក្នុងព្រឹត្តិការណ៍មួយរបស់ក្រុមប្រឆាំងអ៊ីរ៉ង់នៅក្នុងរបាយការណ៍មួយបោះពុម្ពផ្សាយកាលពីថ្ងៃច័ន្ទសារព័ត៌មាន Bild បានបញ្ចេញឈ្មោះអ្នកការទូតអ៊ីរ៉ង់ត្រូវចាប់ខ្លួននោះថាឈ្មោះ Asadala A អាយុ47ឆ្នាំធ្វើការនៅស្ថានទូតអ៊ីរ៉ង់ប្រចាំរដ្ឋាភិបាលវៀននៃប្រទេសអូទ្រីសនៅក្នុងការនិយាយទូរស័ព្ទមួយជាមួយផ្នែកផ្សាយជាភាសាពែកនៃ VOA អ្នកកាសែតម្នាក់មានមូលដ្ឋាននៅក្នុងទីក្រុងបាក់ឡាំងដែលធ្វើការអំពីរឿងនេះបាននិយាយថាពួកមន្ត្រីសន្តិសុខអាល្លឺម៉ង់បាននិយាយប្រាប់សារព័ត៌មាន Bild ថាពួកប៉ូលីសបានបញ្ឈប់ឡានរបស់អ្នកការទូតរូបនេះនៅពេលលោកបើករថយន្តជួលមួយគ្រឿងលើផ្លូវ Highway មួយកន្លែងនៅក្នុងរដ្ឋ Bavaria កាលពីយប់ថ្ងៃអាទិត្យតាមម៉ោងក្នុងមូលដ្ឋានអ្នកកាសែតរូបនេះបានថ្លែងថាមានមនុស្សមួយចំនួនស្ថិតនៅក្នុងរថយន្តនោះដែរហើយក៏គ្មានការបញ្ជាក់អំពីអត្តសញ្ញាណរបស់ជនទាំងនេះទេអ្នកសារព័ត៌មានរូបនេះបាននិយាយថាពួកប៉ូលីសអាល្លឺម៉ង់បានសង្ស័យថាអ្នកការទូតអ៊ីរ៉ង់រូបនេះមានគ្រឿងផ្ទុះនៅក្នុងឡានក៏ប៉ុន្តែប៉ូលីសមិនបានរកឃើញអ្វីឡើយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបាននិយាយថាកាលពីថ្ងៃច័ន្ទម្សិលមិញលោកបានជួបជាមួយនឹងបេក្ខជន4រូបសម្រាប់តំណែងជាចៅក្រមតុលាការកំពូលនឹងមានគម្រោងជួបជាមួយនឹងបេក្ខជនចំនួន2ទៅ3រូបបន្ថែមទៀតស្របពេលដែលលោកមានបំណងតែងតាំងចៅក្រមថ្មីជំនួសតំណែងលោកចៅក្រមអែនថូនីខេណេឌីដែលបានចូលនិវត្តន៍លោកត្រាំបានប្រាប់អ្នកសារព័ត៌មាននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃច័ន្ទម្សិលមិញថាបេក្ខជនដែលលោកបានជួបទាំងនោះគឺជាមនុស្សអស្ចារ្យទាំងផ្នែកការអប់រំនិងផ្នែកផ្សេងផ្សេងទៀតអ្នកនាំពាក្យសេដ្ឋវិមានលោកស្រីសារ៉ាហាកាប៊ីសែនដឺសបាននិយាយថាលោកត្រាំបានជួបបេក្ខជនម្នាក់ៗរយៈពេល45នាទីលោកស្រីសារ៉ាសែនដឺសមិនបានបង្ហាញឈ្មោះបេក្ខជនទាំងនោះនោះទេប៉ុន្តែបានបញ្ជាក់ថាលោកត្រាំស្វែងរកបេក្ខជនណាដែលនឹងគោរពតាមរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកនិងអ្នកណាដែលមានបញ្ញាពិតប្រាកដនិងមាននិស័យពិតប្រាកដលើផ្នែកនេះលោកត្រាំបានបញ្ជាក់ផងដែរថាបញ្ជីឈ្មោះចុងក្រោយនៃបេក្ខជនដែលត្រូវតែងតាំងជាចៅក្រមតុលាការកំពូលមានស្ត្រី2នាក់ហើយលោកនឹងជ្រើសរើសបេក្ខជនម្នាក់នៅត្រឹមថ្ងៃទី9ខែកក្កដាខាងមុខនេះលោកត្រាំបានតែងតាំងលោកចៅក្រម Neil Gorsuch កាលពីខែមករាឆ្នាំ2017លោកត្រាំបានសរសើរលោក Neil Gorsuch ថាជាចៅក្រមដ៏អស្ចារ្យមួយរូបសម្រាប់តុលាការកំពូលលោកត្រាំបាននិយាយកាលពីសប្តាហ៍មុនថាលោកមានបំណងជ្រើសរើសបេក្ខជនណាដែលមានលក្ខណៈសម្បត្តិស្រដៀងនឹងលោកចៅក្រម Neil Gorsuch ដើម្បីមកជំនួសតំណែងរបស់លោកចៅក្រម Anthony Kennedy ដែលបានចូលនិវត្តន៍នេះនៅថ្ងៃអង្គារនេះប្រទេសអូទ្រីសបាននិយាយថាខ្លួនប្រុងប្រៀបអនុវត្តវិធានការការពារព្រំដែនខ្លួនប្រសិនបើប្រទេសអាល្លឺម៉ង់អនុវត្តការត្រួតត្រាខាងអន្តរប្រវេសន៍តឹងរឹងជាងមុនមួយចំនួនដែលរដ្ឋាភិបាលប្រទេសនេះបានប្រកាសកាលពីថ្ងៃច័ន្ទម្សិលមិញសេចក្តីថ្លែងការណ៍មួយរបស់រដ្ឋាភិបាលប្រទេសអូទ្រីសបានចែងថាខ្លួនប្រុងប្រៀបហើយនឹងចាត់វិធានការពិសេសសម្រាប់ការពៀព្រំដែនខាងត្បូងរបស់យើងដែលមានរួមបញ្ចូលព្រំដែនជាមួយនឹងប្រទេសអ៊ីតាលីនិងប្រទេសស្លូវេនីផងដែរ
ប្រទេសអូទ្រីសមិនបាននិយាយទេថាតើវិធានការទាំងនោះជាអ្វីឡើយក្រុមចម្រុះគ្រប់គ្រងប្រទេសអាល្លឺម៉ង់មានការខ្វែងគំនិតគ្នាអំពីបញ្ហាអន្តរប្រវេសន៍ដោយគណៈបករបស់លោកស្រីអធិការបតីអង់ហ្គេឡាមេកើជំរុញគូជំហរស្វាគមន៍ជាមុនចំណែកឯដៃគូក្នុងតំបន់បាវារីយ៉ាក្នុងក្រុមចម្រុះគ្រប់គ្រងប្រទេសអាល្លឺម៉ង់វិញជជែកបង្ហាញហេតុផលឲ្យមានការត្រួតត្រាតឹងរឹងជាងមុនលើពួកជនត្រូវអនុញ្ញាតឲ្យចូលមករស់នៅក្នុងប្រទេសអាល្លឺម៉ង់អ្នកមួយទឹកបានផ្ដល់ម្ហូបអាហារដែលជាចាហួយជំនួយកម្លាំងនឹងថ្នាំពេទ្យឲ្យក្មេងៗអ្នកលេងបាល់ទាត់និងគ្រូបង្រឹករបស់ពួកគេដែលបានជាប់គាំងនៅក្នុងរោងភ្នំលិចទឹកមួយកន្លែងនៅក្នុងប្រទេសថៃដើម្បីឲ្យពួកគេអាចរស់នៅបន្តទៅមុខទៀតបានស្របពេលដែលអ្នកមួយទឹកទាំងនោះកំពុងរីករោគមជ្ឈបាយដើម្បីនាំក្មេងៗទាំងនោះចេញពីរោងភ្នំនោះក្រុមក្មេងៗទាំងនោះនៅមានលំនឹងធម្មតាប៉ុន្តែខ្សោយកម្លាំងនិងរងរបួសតិចតួចប៉ុណ្ណោះបន្ទាប់ពីពួកគេបានជាប់គាំងនៅក្នុងរូងភ្នំអស់9ថ្ងៃដោយមិនបានញ៉ាំអ្វីទាំងអស់កងកម្លាំងពិសេសនាវាជើងទឹកថៃបានរកឃើញក្មេងទាំងនោះដែលមានអាយុចាប់ពី11ដល់16ឆ្នាំនិងគ្រូបង្រឹករបស់ពួកគេកាលពីថ្ងៃច័ន្ទម្សិលមិញដោយឃើញពួកគេអង្គុយផ្ដុំគ្នានៅលើផ្ទាំងថ្មដែលខ្ពស់ផុតពីទឹកនៅក្នុងល្អាងភ្នំថាមលងនេះពេលឥឡូវនេះក្រុមអ្នកជួយសង្គ្រោះកំពុងរិះរកវិធីដែលអាចជួយក្មេងៗទាំងនោះនិងគ្រូបង្រឹករបស់ពួកគេឲ្យចេញពីរោងភ្នំនោះបានវិធីដែលអាចទៅរួចមួយចំនួនមានដូចជាការបូមទឹកទាំងអស់ចេញពីរោងភ្នំការធ្វើឲ្យទឹកក្រោមដីហូរទៅទិសដៅផ្សេងឬក៏ការស្វែងរកកន្លែងចំហណាមួយដែលអាចឲ្យពួកគេចូលទៅជួយក្មេងៗទាំងនោះបានវិធីមួយចំនួនទៀតគឺដូចជាអ្នកមួយទឹកទាំងនោះអាចពំនាំម្ហូបអាហារនិងគ្រឿងផ្គត់ផ្គង់ផ្សេងទៅឲ្យក្មេងៗទាំងនោះរហូតតតែទឹកស្រកលមមដែលអាចឲ្យពួកគេចាក់ចេញពីរោងភ្នំនោះបានឬក៏បង្រៀនក្រុមក្មេងៗទាំងនោះឲ្យចេះមុជទឹកដែលអាចឲ្យពួកគេមុជទឹកផ្សងគ្រោះថ្នាក់ចេញពីរោងភ្នំនោះបានលោកប្រធានាធិបតីដូណាល់ដ្រាំបាននិយាយថានៅពេលនេះសហរដ្ឋអាមេរិកមិនគ្រោងធ្វើសកម្មភាពប្រឆាំងនឹងអង្គការពាណិជ្ជកម្មពិភពលោកទេក៏ប៉ុន្តែលោកបានព្រមមានថាប្រសិនបើពួកគេមិនប្រព្រឹត្តលើយើងឲ្យបានសមរម្យទេយើងនឹងចាត់វិធានការខាងទៅកាន់ពួកអ្នកកសាត់នៅក្នុងការិយាល័យរៀងពងកពើនីសិតវិមាននៅពេលលោកថឹកនៅជាមួយលោកនាយករដ្ឋមន្ត្រី Mark Rutte នៃប្រទេសហូឡង់ដែលបំពេញទស្សនកិច្ចក្នុងប្រទេសអាមេរិកលោកត្រឹមបានត្អូញត្អែរជាថ្មីទៀតថាអង្គការ WTO ដែលមានមូលដ្ឋាននៅក្នុងទីក្រុង Geneva បានប្រព្រឹត្តមិនល្អលើសហរដ្ឋអាមេរិកហើយបានធ្វើឲ្យប្រទេសអាមេរិកខាតបង់ប្រយោជន៍ច្រើននៅពេលជាមួយគ្នានេះពួកមន្ត្រីរដ្ឋបាលសហរដ្ឋអាមេរិកបានរញច្រានរបាយការណ៍នានាដែលថាសិទ្ធិមានបានព្រៀងច្បាប់មួយដែលអនុញ្ញាតឲ្យលោកត្រឹមកំណត់អត្រាពន្ធគយនៅខាងក្រៅដែនអំណាចរបស់អង្គការ WTO ដែលអាចអនុញ្ញាតឲ្យរដ្ឋាភិបាលក្រុង Washington ដើរចេញពីការបដិញ្ញារបស់ខ្លួនដល់អង្គការពិភពលោកនេះដែលដោះស្រាយអំពីបទបញ្ញត្តិពាណិជ្ជកម្មនិងចំនួនខាងពាណិជ្ជកម្មរវាងប្រទេសជាតិនានាការចរចាដែលកំពុងតែបន្តធ្វើឡើងរវាងពួកឧទាមនៅក្នុងប្រទេសសេរីនិងប្រទេសរុស្ស៊ីអំពីជោគវាសនារបស់ទីក្រុងដារ៉ាអាដែលកាន់កាប់ដោយពួកឧទាមនៅក្នុងតំបន់ភាគខាងត្បូងប្រទេសសេរីគឺនឹងមិនទទួលបានលទ្ធផលអ្វីនោះទេនេះបើតាមការបញ្ជាក់របស់សកម្មជននានាក្រុមគ្រប់គ្រងវិបត្តិដែលជាក្រុមមួយរបស់ពួកឧទាមនិងគណៈប្រតិភូជនស៊ីវិលនៅទីក្រុងដារ៉ាអាដែលបានប្រឡូកនៅក្នុងការចរចានេះបានចេញសេចក្តីប្រកាសមួយកាលពីថ្ងៃច័ន្ទម្សិលមិញដោយប្រកាសពីគម្រោងដកខ្លួនចេញពីការចរចានេះដោយសារតែមានការខ្វែងគំនិតគ្នារវាងក្រុមពួកឧទាមផ្សេងៗដែលធ្វើការនៅក្រោមដំបូលតែមួយនៃក្រុមយោធាសេរីសេរីសេចក្តីប្រកាសនោះបានបន្ថែមទៀតថាលក្ខខណ្ឌដែលប្រទេសរុស្ស៊ីបានផ្តល់ឲ្យគឺជារឿងដែលគួរឲ្យអាម៉ាស់នឹងបានអំពាវនាវឲ្យពលរដ្ឋត្រៀមខ្លួនដើម្បីធ្វើសង្គ្រាមយុវជនកម្ពុជាដែលតំណាងឲ្យក្រុមអ្នកបោះឆ្នោតដ៏ធំមួយមានឆន្ទៈចង់បានការផ្លាស់ប្ដូរក៏ប៉ុន្តែភាពសកម្មផ្នែកនយោបាយដែលកំពុងកើនឡើងរបស់ពួកគេក៏អាចធ្វើឲ្យពួកគេប្រឈមនឹងគ្រោះថ្នាក់ផងដែរនេះជាមតិរបស់អ្នកជំនាញនយោបាយដែលបានមកជួបពិភាក្សាអំពីការអភិវឌ្ឍនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាកាលពីថ្ងៃទី29ខែឧសភានៅឯមជ្ឈមណ្ឌលស្រាវជ្រាវគោលនយោបាយ Stimson ក្នុងរដ្ឋធានី Washington លោកចាប់ចត្រានៃ VOA រាយការណ៍ព្រឹត្តិការណ៍នេះពីរដ្ឋធានី Washington ដូចតទៅ
ក្រុមអ្នកវិភាគនយោបាយបាននិយាយថាយុវជនដែលជាសកម្មជននិងក្រុមអ្នកបោះឆ្នោតយុវជនដ៏ធំអាចដើរតួយ៉ាងសំខាន់ក្នុងការស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសប៉ុន្តែអ្នកវិភាគនយោបាយក៏បានព្រមានថាការប្រជែងប្រឆាំងជាមួយគណៈបកប្រជាជនកម្ពុជាក៏អាចធ្វើឲ្យយុវជនប្រឈមនឹងគ្រោះថ្នាក់ធ្ងន់ធ្ងរផងដែរ លោកសមូរីដែលជាសហស្ថាបនិកនិងជាអនុប្រធានសមាគមបណ្ដាញយុវជនកម្ពុជានិយាយថា Young people under 30 income would make up 35% of the total population, and they play an important role. They are the urgent to make a difference, to make change in យុវជនដែលមានអាយុក្រោម 30 ឆ្នាំមានចំនួន 65% នៃប្រជាជនសរុបពួកគេដើរតួនាទីយ៉ាងសំខាន់ពួកគេជាភ្នាក់ងារដើម្បីធ្វើឲ្យមានភាពខុសពីមុននិងធ្វើឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជា លោកមូរីបានពន្យល់ថាគណៈពេលដែលរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាដែលកាន់អំណាជយូរអង្វែងមានទំនុកចិត្តលើសមត្ថភាពរបស់ពួកគេក្នុងការកំចាត់គូប្រជែងនយោបាយទាំងអស់ដោយដែលពួកគេកំពុងធ្វើមុនការបោះឆ្នោតទូទៅថ្ងៃទី 29 ខែកក្កដានេះពួកគេនៅបារម្ភអំពីចលនាអំណាចប្រជាពលរដ្ឋពួកគេព្រួយបារម្ភដោយសារតែកង្វះយន្តការគ្រប់គ្រងប្រកបដោយប្រសិទ្ធភាពលើយុវជនដែលមិនសុខចិត្តហើយចង់បានការផ្លាស់ប្ដូរ នៅក្នុងកិច្ចពិភាក្សាក្រុមអ្នកជំនាញមួយស្ដីអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលបានធ្វើឡើងនៅមជ្ឈមណ្ឌល Stimson ក្នុងរដ្ឋធានី Washington កាលពីពេលថ្មីៗនេះលោកមូរីមានប្រសាសន៍ថា Now even the dissolve of Hosen Parit but they try to use many strategy to ឥឡូវនេះសូម្បីតែបន្ទាប់ពីពួកគេបានរំលាយគណៈបកប្រឆាំងក៏ពួកគេព្យាយាមប្រើប្រាស់យុទ្ធសាស្ត្រជាច្រើនដើម្បីដកយកប្រជាជនចេញកុំឲ្យធ្វើសកម្មភាពប្រឆាំងនៅប្រមាណឆ្នាំថ្មីនេះយុវជនដែលជាសកម្មជនជាច្រើនអ្នកត្រូវបានជំរុញទឹកចិត្តដោយប្រជាប្រិយភាពដែលកាន់តែកើនឡើងរបស់គណៈបកសង្គ្រោះជាតិប៉ុន្តែប៉ុណ្ណោះការរីកចម្រើនយ៉ាងឆាប់រហ័សនៃបណ្ដាញសង្គមនិងសង្គមស៊ីវិលដ៏រឹងមាំរបស់ប្
េនៅមជ្ឈមណ្ឌល Stimson បាននិយាយថាក្រុមយុវជនមិនទាន់ចេះរៀបចំការចូលរួមនយោបាយបានល្អគ្រប់គ្រាន់នៅឡើយទេដើម្បីលើកកម្ពស់និងពង្រឹងសិទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយុវជនចាំបាច់ត្រូវការការបណ្ដុះបណ្ដាលនិងការគ្រប់គ្រងបន្ថែមទៀតអ្នកស្រី Weatherby មានប្រសាសន៍ថាOne thing that we've, you know, seen through the variety of youth organizations present in Cambodia is that there's a lot of excitement about what to do, but organizational capacity. រឿងមួយដែលយើងឃើញតាមរយៈអង្គការយុវជនជាច្រើនដែលមានវត្តមាននៅក្នុងប្រទេសកម្ពុជាគឺមានការរំភើបជាច្រើនអំពីអ្វីដែលត្រូវធ្វើប៉ុន្តែសមត្ថភាពរៀបចំនិងការយល់ដឹងអំពីរបៀបបញ្ចេញការប្រួយបារម្ភប្រកបដោយប្រសិទ្ធភាពគឺជាអ្វីមួយដែលយុវជននៅទូទាំងពិភពលោកមិនថាតែនៅក្នុងប្រទេសកម្ពុជាទេជារឿយៗជួបប្រទះភាពលំបាកអ្នកស្រី Weatherby បន្តថា Outreach activities I think are very important in providing youth who are interested in political activities with the useful skill sets so that they can constructively engage សកម្មភាពផ្តល់កម្មវិធីជំនួយឧបត្ថម្ភនានាមានសារៈសំខាន់ខ្លាំងណាស់ក្នុងការផ្តល់ឲ្យយុវជនដែលចាប់អារម្មណ៍ក្នុងសកម្មភាពនយោបាយនៅជំនាញដែលអាចឲ្យពួកគេចូលរួមស្ថាបនាអាកប្បកិរិយារបស់រដ្ឋាភិបាលនិងតួអង្គពាក់ព័ន្ធផ្សេងៗទៀតក៏ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាការអំពាវនាវនយោបាយណាមួយដែលទាញយកប្រជាប្រិយភាពពីយុវជនបោះឆ្នោតឬយុទ្ធនាការយុវជនណាដែលអំពាវនាវឲ្យមានការវិលត្រឡប់ទៅរកលទ្ធិប្រជាធិបតេយ្យពហុបកនឹងត្រូវបង្ការភ្លាមៗដោយគណៈបកកាន់អំណាចដែលរឹងមាំគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកាន់អំណាចជាច្រើនទសវត្សរ៍ដោយប្រើកម្លាំងនិងការបំផិតបំភ័យលើគណៈបកប្រឆាំងគ្រប់គ្រងលើគ្រប់ផ្នែកនៃរាជរដ្ឋាភិបាលនឹងដោយលើកស្ទួយយន្តការគ្រប់គ្រងសង្គមគ្រប់ជ្រុងជ្រោយដែលធានាឲ្យបានសម្លេងឆ្នោតភាគច្រើននៅកម្រិតភូមិនិងសង្កាត់ទោះជាយ៉ាងណាក៏ដោយយុទ្ធវិធីគ្រប់គ្រងអ្នកបោះឆ្នោតទាំងនេះហាក់ដូចជាមានភាពអន់ថយក្នុងអំឡុងពេលបោះឆ្នោតឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017គណៈបកប្រជាជនកម្ពុជាបានឈ្នះគណៈបកសង្គ្រោះជាតិយ៉ាងប្រកបនៅក្នុងលទ្ធផលនៃការបោះឆ្នោតបើយោងតាមអ្នកសង្កេតការណ៍ជាច្រើនអ្នកការចូលរួមរបស់យុវជនក្នុងអំឡុងការបោះឆ្នោតឆ្នាំ2013បានរួមចំណែកក្នុងការកាត់បន្ថយអាសនៈភាគច្រើននៃគណៈបកប្រជាជនកម្ពុជានៅក្នុងរដ្ឋសភាពី90អាសនៈចុះទៅ68អាសនៈយោងតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយុវជនបោះឆ្នោតដែលមានអាយុចន្លោះពី18ឆ្នាំទៅ30ឆ្នាំតំណាងឲ្យ 36% ឬចំនួន 3.5 លាននាក់នៃចំនួនអ្នកចុះឈ្មោះបោះឆ្នោតសរុប 9.5 លាននាក់ក្នុងឆ្នាំ2012ហើយ 1.5 លាននាក់ក្នុងចំណោមយុវជនបោះឆ្នោត 3.5 លាននាក់នេះជាអ្នកបោះឆ្នោតលើកដំបូងការបោះឆ្នោតឆ្នាំ2013នាំឲ្យអ្នកស្រាវជ្រាវមួយចំនួនសន្និដ្ឋានថាគណៈបកប្រឆាំងដែលមានសាមគ្គីភាពនិងប្រជាប្រិយភាពគឺជាគូប្រជែងដ៏ខ្លាំងមួយហើយយុទ្ធសាស្ត្រផ្តោតលើអ្នកបោះឆ្នោតវ័យចាស់ចាស់និងសហគមន៍តាមភូមិឃុំនានារបស់គណៈបកប្រជាជនកម្ពុជាដែលធ្លាប់បានជោគជ័យលែងមានប្រសិទ្ធភាពនៅពេលដែលអ្នកបោះឆ្នោតកាន់តែសម្បូរទៅដោយក្មេងៗមានចំណេះដឹងខ្ពស់និងប្រើប្រាស់បច្ចេកវិទ្យាទូរស័ព្ទទំនើបយ៉ាងស្ទាត់ជំនាញ
ដោយមិនបណ្តោយតាមប្រេងវាសនានៅមុនការបោះឆ្នោតឆ្នាំ2018នេះគណៈបកប្រជាជនកម្ពុជាបានចាប់ផ្តើមធ្វើការបង្ក្រាបក្រុមប្រឆាំងពេញទំហឹងកាលពីឆ្នាំមុនគណៈបកសង្គ្រោះជាតិត្រូវបានរំលាយហើយមេដឹកនាំគណៈបកប្រឆាំងនេះគឺលោកកឹមសុខាត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារអញ្ញាធរីរដ្ឋាភិបាលបិទនឹងរឹតបន្តឹងសារព័ត៌មានឯករាជ្យនិងវាយប្រហារសង្គមស៊ីវិលមិនតែប៉ុណ្ណោះការគ្រប់គ្រងនិងការត្រួតពិនិត្យលើបណ្ដាញអ៊ីនធឺណិតបានកើនឡើងហើយនាំឲ្យមានការចាប់ខ្លួនសកម្មជនមួយចំនួនដែលបញ្ចេញមតិលើបណ្ដាញអ៊ីនធឺណិតផ្សេងៗលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្យាយាមប្រមូលប្រជាប្រិយភាពជាមួយសិស្សនិងកម្លាំងពលករក្នុងទីក្រុងដោយដាក់អនុវត្តកំណែទម្រង់វិស័យអប់រំនិងបង្កើនប្រាក់ឈ្នួលអបបរមាការស៊ើបអង្កេតរបស់ VOA រកឃើញថាថ្មីៗនេះគណៈបកប្រជាជនកម្ពុជាបានបើកយុទ្ធនាការថ្មីមួយដើម្បីធានាឲ្យបានភាពស្មោះត្រង់របស់សមាជិកគណៈបកនិងគ្រួសាររបស់ពួកគេប្រមាណ5លាននាក់គណៈបកប្រជាជនកម្ពុជាក៏បានចេញបញ្ជាឲ្យជ្រើសរើសសមាជិកបកថ្មីៗពិសេសយុវជនដើម្បីគ្រប់គ្រងគណៈបកលោកមូរីនិយាយទៀតថាយុវជនកម្ពុជាគួរតែចុះឈ្មោះបោះឆ្នោតដើម្បីអនុវត្តសិទ្ធិប្រជាធិបតេយ្យរបស់ពួកគេខណៈនោះផងដែរពួកគេគួរតែយល់ដឹងឲ្យបានច្រើនពីបញ្ហានយោបាយដែលមានសារៈសំខាន់ចំពោះពួកគេអ្នកខ្លះក៏អាចធ្វើការស្ម័គ្រចិត្តនៅតាមមូលដ្ឋាននានាដើម្បីលើកកម្ពស់ផលប្រយោជន៍ប្រជាធិបតេយ្យនៅក្នុងសហគមន៍របស់ពួកគេយ៉ាងណាមិញលោកមូរីព្រមមានថានៅក្នុងបរិយាកាសនយោបាយកម្ពុជាសប្តាហ៍ថ្ងៃនេះសកម្មភាពនយោបាយរបស់យុវជនដែលកំពុងកើនឡើងនេះគួរធ្វើឡើងដោយប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ពីការឆ្លើយតបដោយការគាបសង្កត់ពីអាជ្ញាធរលោកមូរីថ្លែងបញ្ជាក់ប្រាប់វិបន្ទាប់ពីកិច្ចពិភាក្សានេះថាស្ថានភាពបច្ចុប្បន្នយើងមើលឃើញថាយុវជនគាត់មិនអាចទៅធ្វើការតវ៉ាធ្វើបាតកម្មដូចមុនបានទេព្រោះរាជរដ្ឋាភិបាលនៃប្រជាធិបតេយ្យកម្ពុជានឹងបានរដ្ឋបិទខ្លាំងមែនទែនចំពោះសេរីភាពនៃការជួបប្រជុំហើយនឹងបាតកម្មដោយសន្តិវិធីប៉ុន្តែយុវជនកម្ពុជានៅតែអាចធ្វើបានដើម្បីចូលរួមចំណែកក្នុងការលើកកម្ពស់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាទី1យុវជនកម្ពុជាត្រូវតែទៅចុះឈ្មោះបោះឆ្នោតដើម្បីត្រៀមខ្លួនទៅបោះឆ្នោតទោះបីការបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះដែលយើងមើលឃើញថានឹងប្រព្រឹត្តទៅមិនប្រកបដោយយុត្តិធម៌ក៏ដោយបាទក៏ប៉ុន្តែវាជាសេរីភាពរបស់យុវជនគាត់អាចទៅចូលរួមបោះឆ្នោតក៏បានគាត់ពហិការមិនទៅចូលរួមបោះឆ្នោតក៏បានប៉ុន្តែត្រូវធានាថាគាត់ត្រៀមខ្លួនជាស្រេចដើម្បីជ្រើសរើសអ្នកដឹកនាំដែលខ្លួនឯងពេញចិត្តតាមរយៈស្លឹកឆ្នោតទី2គាត់ត្រូវចេះតាមដានព័ត៌មានសង្គមហើយនឹងតាមដានគោលនយោបាយរបស់រដ្ឋាភិបាលហើយនឹងការអនុម័តច្បាប់អីផ្សេងៗព្រោះតើយុវជនហ្នឹងគាត់អាចតាមដានគោលនយោបាយតាមដានដំណើរការនៃការអភិវឌ្ឍច្បាប់ហ្នឹងបានគាត់អាចមើលឃើញថាតើគោលនយោបាយទាំងនោះច្បាប់ទាំងនោះបានធានាសិទ្ធិរបស់ពលរដ្ឋដែរឬទេអញ្ចឹងបើសិនជាគោលនយោបាយនោះល្អប្រសើរយើងចូលរួមអបអរសាទរប៉ុន្តែបើគោលនយោបាយដែលអនុម័តទៅប៉ះពាល់ដល់សិទ្ធិនិងផលប្រយោជន៍របស់យុវជនគាត់អាចប្រើប្រាស់សិទ្ធិអំណាចរបស់គាត់តាមរយៈការជួបចរចាវេទិកាសាធារណៈឯផ្សេងផ្សេងបាទដែលអាចធ្វើម៉េចឲ្យសំឡេងរបស់គាត់នឹងលេចឮដល់រាជរដ្ឋាភិបាលហើយឲ្យរាជរដ្ឋាភិបាលនឹងយកសំណើរផងយុវជនដើម្បីទៅធ្វើការដោះស្រាយហើយមួយវិញទៀតយើងឃើញថាយុវជនគឺជាក្រុមជាពិសេសយុវជនដែលរៀននៅមហាវិទ្យាល័យគាត់គឺជាអាចយើងអាចនិយាយបានថាគាត់ជាក្រុមបញ្ញវន្តដែលមានធម្មពលមានចំណេះដឹងខ្ពស់មានគំនិតច្នៃប្រឌិតខ្ពស់យ៉ាងហើយខ្ញុំគិតថាយុវជនកម្ពុជាត្រូវតែត្រៀមខ្លួនឯងឲ្យក្លាយទៅជាពលរដ្ឋសកម្មហើយចូលរួមការងារការស្ម័គ្រចិត្តឲ្យបានច្រើនជាងមុនជាពិសេសការស្ម័គ្រចិត្តក្នុងការចងក្រងសហគមន៍ហើយនឹងជួយពង្រឹងសិទ្ធិអំណាចសហគមន៍បាទព្រោះមានតែការចូលរួមរបស់សហគមន៍ហើយនឹងយុវជនទេមិនអាចជំរុញឲ្យរដ្ឋាភិបាលនឹងគាត់ធ្វើការផ្លាស់ប្ដូរគោលនយោបាយឬក៏ជំរុញឲ្យមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពបានបើសិនជាអត់មានការចូលរួមពីពួកគាត់រដ្ឋាភិបាលគាត់ពេលខ្លះគាត់អាចធ្វើអីស្រេចចិត្តគាត់អត់ខ្វល់ពីមតិប្រជាពលរដ្ឋឯងនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងបានតែចែងហើយថាប្រជាពលរដ្ឋគឺជាម្ចាស់ប្រទេសជាម្ចាស់ធនធានទាំងអស់ហ្នឹងអញ្ចឹងហើយប្រជាពលរដ្ឋខ្មែរយុវជនខ្មែរក៏ត្រូវតែគិតគូរពីរឿងរ៉ាវទាំងអស់ហ្នឹងយើងមិនអាចឲ្យអ្នកនយោបាយធ្វើអីស្រេចចិត្តឬក៏គាត់ទៅបោះឆ្នោតហើយយើងលែងខ្វល់ពីបញ្ហានយោបាយបញ្ហាសង្គមអត់ទេយើងត្រូវតែតាមដានជាប្រចាំរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍
យើងខ្ញុំមានភ្ញៀវពិសេសពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី HelloVOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmer.voanews.com ហើយចុចលើពាក្យ HelloVOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណតទៅនេះជាបទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងបន្ទាប់ពីជំនួបជាប្រវត្តិសាស្ត្ររវាងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគីមចុងអ៊ុនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកម៉ៃផុំវីអូបានជួបជាមួយលោកស្រីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនិងជប៉ុនហើយជាមួយចិនដើម្បីប្រាប់ពួកអស់លោកស្ដីពីការវិវត្តជាមួយប្រទេសកូរ៉េខាងជើងនៅឯសន្និសីទកសែតក្នុងទីក្រុងសេអ៊ូលទាំងជាមួយរដ្ឋមន្ត្រីការបរទេសកូរ៉េខាងត្បូងនិងជប៉ុនលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកម៉ៃផុំភីអូបានសរសើរកិច្ចសហប្រតិបត្តិការរបស់សម្ព័ន្ធមិត្តអាមេរិកទាំងពីរថាជាគន្លឹះនៃការធ្វើឲ្យមានឱកាសសម្រាប់ជំនួបក្នុងប្រទេសសិង្ហបុរីដែលលោករដ្ឋមន្ត្រីនិយាយថាកត់សម្គាល់នៅចំណុចរបត់មួយនៅក្នុងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនៅពេលដែលគីមចុងអ៊ុនបានធ្វើការតាំងចិត្តជាសាធារណៈដើម្បីធ្វើមិនឲ្យមានអាវុធនុយក្លេអ៊ែរលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកផុំពីអូបានបញ្ជាក់ថាជំនួបកំពូលនេះនឹងក្លាយជាដំណើរការមួយហើយមិនមែនជាការងាយស្រួលទេលោករដ្ឋមន្ត្រីការបរទេសអាមេរិកបានសង្កត់ថាក្នុងអំឡុងពេលនោះសហរដ្ឋអាមេរិកនឹងថាត់នៅជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធជាមួយកូរ៉េខាងត្បូងនិងជប៉ុនហើយលោកបានរំលឹកឡើងវិញពីលក្ខណៈដ៏រឹងមាំនៃសម្ព័ន្ធភាពរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនិងសម្ព័ន្ធភាពរវាងសហរដ្ឋអាមេរិកនិងប្រទេសជប៉ុនលោករដ្ឋមន្ត្រីការបរទេសអាមេរិកក៏បានសង្កត់ដែរថាការបន្ធូរបន្ថយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចមិនអាចកើតមានឡើងបានរហូតដល់តែយើងបានឃើញថាកូរ៉េខាងជើងបានធ្វើឲ្យលែងមានអាវុធនុយក្លេអ៊ែរទាំងស្រុងរួចហើយសិននៅឯសន្និសីទកសែតក្នុងទីក្រុងប៉េកាំងបន្ទាប់ពីជំនួបជាមួយរដ្ឋមន្ត្រីការបរទេសចិនលោករដ្ឋមន្ត្រីការបរទេសអាមេរិកផុំពីអូបានថ្លែងអំណរគុណដល់ប្រទេសចិននិងប្រធានាធិបតីចិនស៊ីជីងពីងចំពោះការនាំកូរ៉េខាងជើងទៅកាន់តុចរចាហើយនឹងចំពោះការបន្តគាំទ្រនៅពេលដែលយើងធ្វើការដើម្បីឲ្យសម្រេចនៃការគ្មានអាវុធនុយក្លេអ៊ែរទាំងស្រុងដែលអាចផ្ទៀងផ្ទាត់បាននិងមិនអាចប្រែកន្លះបានរបស់កូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសផុំពីអូបានចង្អុលបង្ហាញថាចិនបានបញ្ជាក់ឡើងវិញពីការតាំងចិត្តរបស់ខ្លួនដើម្បីរក្សាការដាក់ទណ្ឌកម្មលើប្រទេសកូរ៉េខាងជើងដែលធ្វើទៅតាមអនុត្តសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលោករដ្ឋមន្ត្រីការបរទេសអាមេរិកនិយាយថាសេចក្តីសម្រេចទាំងនោះមានយន្តការសម្រាប់ការបន្ធូរបន្ថយការដាក់ទណ្ឌកម្មនៅក្នុងនោះហើយយើងបានយល់ស្របគ្នាអំពីដំណាក់កាលដែលយើងនឹងត្រូវពិចារណាអំពីចោលទណ្ឌកម្មសេដ្ឋកិច្ចក៏ប៉ុន្តែយើងបានធ្វើការបញ្ជាក់យ៉ាងច្បាស់ថាការដាក់ទណ្ឌកម្មនិងការបន្ធូរបន្ថយខាងសេដ្ឋកិច្ចដែលកូរ៉េខាងជើងនឹងទទួលនឹងកើតមានឡើងបន្ទាប់ពីការធ្វើឲ្យគ្មានអាវុធនុយក្លេអ៊ែរទាំងស្រុងរបស់កូរ៉េខាងជើងលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកផុំពីអូបាននិយាយទៀតថាលោកបានទទួលការលើកទឹកចិត្តថាកូរ៉េខាងត្បូងជប៉ុននិងចិនបានទទួលស្គាល់អ្វីដែលបានកើតមានឡើងនៅឯចំនួនកំពូលរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងគឺយើងបានចាប់ផ្ដើមធ្វើឲ្យប្រសើរឡើងដែលយើងអាចចាប់ផ្ដើមដំណើរការមួយដែលឃ្លាតចេញពីការគំរាមកំហែងសង្គ្រាមហើយឆ្ពោះទៅកាន់សន្តិភាពនៅអូស្ទ្រីកូរ៉េនោះលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកបាទ
តទៅទីនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណពួកកីឡាករនិងកីឡាការិនីកីឡាបាល់បោះមួយក្រុមរបស់ប្រទេសកូរ៉េខាងត្បូងនឹងទៅប្រកួតជាមួយនឹងពួកសមាជិកកូរ៉េខាងជើងរបស់បងខ្លួននៅក្នុងការប្រកួតមួយចំនួនដែលមានគោលដៅពង្រឹងឋានទៀតនៅចំណងតាក់ទងដែលកំពុងតែកើតឡើងរវាងរដ្ឋាភិបាលក្រុងសេអ៊ូលនិងរដ្ឋាភិបាលក្រុងព្យុងយ៉ាងគណៈប្រតិភូមួយនៃក្រុមកីឡាករនិងកីឡាករនី50នាក់បានធ្វើដំណើរតាមយន្តហោះទៅដល់រដ្ឋធានីនៃប្រទេសកូរ៉េខាងជើងនៅថ្ងៃនេះដឹកនាំដោយរដ្ឋមន្ត្រីក្រសួងបង្រួបបង្រួមប្រទេសជាតិជូមយុងយុននិងពួកមន្ត្រីរដ្ឋាភិបាលកូរ៉េខាងត្បូងមួយចំនួនភាគីទាំងពីរនឹងប្រកួតគ្នា4លើកនៅចន្លោះថ្ងៃពុធនិងថ្ងៃព្រហស្បតិ៍នៅមុនពេលក្រុមកីឡាករនិងកីឡាករនីកូរ៉េខាងត្បូងបានត្រឡប់មកប្រទេសកូរ៉េខាងត្បូងវិញនៅថ្ងៃសុក្រគេដឹងមិនច្បាស់លាស់ទេថាតើមានដឹកនាំកូរ៉េខាងជើងលោកគីមយ៉ុងអ៊ុនដែលជាអ្នកចូលចិត្តមើលកីឡាបាល់បោះខ្លាំងណាស់នឹងចូលរួមក្នុងការមើលការប្រកួតទាំងនេះឬទេការរដូវធ្លាក់ទឹកកកនៅភ្ជុំចាំងកាលពីខែកុម្ភៈចំណាត់ការនេះនាំឲ្យមានការទម្លាយភាពត្រកច្រកខាងការទូតមួយចំនួនដែលមានរួមបញ្ចូលទាំងជំនួបកំពូលរវាងលោកគីមយ៉ុងអ៊ុននិងលោកប្រធានាធិបតីមូចាអ៊ីននៃប្រទេសកូរ៉េខាងត្បូងផងដែរសហព័ន្ធកីឡាបាល់បោះអន្តរជាតិហៅកាត់ថា FIBA កំពុងតែធ្វើការស្រាវជ្រាវអង្កេតអំពីចំនួនមួយរវាងក្រុមកីឡាករអូស្ត្រាលីនិងហ្វីលីពីនដែលនាំឲ្យមានការប្រួនដែលជាការប្រកួតនឹងបានធ្វើឡើងនៅក្នុងកីឡាថាងកីឡាបាល់បោះមួយនៅខាងក្រៅទីក្រុងម៉ានីលាប្រទេសអូស្ត្រាលីបានឈ្នះ79ទល់នឹង48នៅពេលដែលលោក Roger Pugoy ដែលជាកីឡាករហ្វីលីពីនបានបុកកែងដៃត្រូវចំគូប្រជែងអូស្ត្រាលីរបស់លោកគឺលោក Chris Golding ហើយបន្ទាប់មកសមាជិករបស់លោក Golding គឺលោក Daniel Kickett ក៏បានរត់ទៅបុកប៉ាហ្គុយឲ្យលោតដួលនៅនឹងក្រាក្តារក្រាលដែលនាំឲ្យមានចំនួនរួមនឹងកីឡាករហើយនាំឲ្យអញ្ញាកដាលបណ្ដេញកីឡាករជាច្រើនអ្នកគឺ13អ្នកចេញពីការប្រកួតនោះកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmae.voanews.com